ពលរដ្ឋកម្ពុជាយើងកំពុងរស់នៅអ៊ុយក្រែនគឺមានកម្ពុជាគ្រីមានពេលមួយនោះដូចជាឆ្នាំ mình dốc chất tục đại từ lưới pô ra rồi bọc luôn đây của pô rô nơi của đây khẳng mô có bản đá kêu bàn xoay thôi à lấy xa mắt tập hiếp nè đá bà tê khla mà nụ phẩm man mơn nè đôi chìa cao bà chìm bê pram mơn nè cổ phương thư ca nơi của đây khẳng mô ta trời ca mà chô vai phẩm man là bây đất pram rồi nè dân hoa phẩm man dân với cục ấy à đang tìm mùi tí pi នយោបាយអំពីបញ្ហាការរួមសុខរួមទុក្ខយើងទៅធ្វើការនៅក្នុងប្រទេសរបស់គេដល់ទៅពេលប្រជាជនរបស់គេមានការលំបាកបន្តិចបន្តួចឯងនាំវារត់ឲ្យថ្ងៃក្រោយចាំសុំគេត្រឡប់ទៅវិញអត់ទេអារឿងហ្នឹងអត់ទៅរួចទេអត់ទៅរួចទេចឹងបានខ្ញុំថាខ្ញុំពេលនោះខ្ញុំប្រកាសសូមឲ្យបងប្អូនជាមេដាបិតាអាណាព្យាបាលសូមឲ្យមានការយោគយល់យើងអត់ត្រូវជម្រះទេតែជម្រះមកហើយគឺអត់បានត្រឡប់ទៅវិញទេ ຈັ່ງຍືງໃນລະສານໃນລະບົບນັ້ນໃຫ້ການຫຼັງໃນໂຄວິດໃນក្នុងប្រទេសຈິນ ដើម្បីបង្ហាញពីសាមគ្គីភាពក្នុងការប្រយុទ្ធជាមួយកូវីដ-19ហើយក៏ជំរុញឲ្យនិស្សិតខ្មែរដែលកំពុងសិក្សានៅទីនេះបន្តរួមរស់នៅជាមួយប្រជាជនជិតនិស្សិតជិតតទៅទៀតនេះជារបៀបចាត់ចែងការងារសម្រាប់ពលរដ្ឋរបស់យើងដែលកំពុងរស់នៅក្រៅប្រទេសរស់នៅក្រៅប្រទេស រាប់ទាំងប្រជាជនដែលកំពុងរស់នៅអ៊ុយក្រែនខ្ញុំអត់មានឲ្យបត់បញ្ជាណាមួយថាត្រូវតែចេញពីប្រទេសអ៊ុយក្រែនហើយគេនៅក្នុងទឹកគេនៅក្នុងទឹកពលប្រជាជនអ៊ុយក្រែននៅបានយើងក៏នៅបានដែរ២៣គ្រួសារពួកខ្លះមានប្រពន្ធជាអ៊ុយក្រែនហ្នឹងចឹងក៏អត់មកនៅក្នុងបណ្ដោះខ្លះមានប្តីអ៊ុយក្រែនក៏នៅក្នុងទឹកចឹងបាច់បាច់ Today, ISP, get connected.